តើមកបងមកពីខាងណាដែរអមមីយកបំណងអ្វីដែរតែមកថ្ងៃហ្នឹងសន្តិភាពហើយចង់ឲ្យលោកមីស្ទ័រហាតែតំណែងទៅគ្រប់ខ្លួនបើមិនស្ទ័រហាតែហើយប៉ុន្តែដូចមានប្រយោជន៍ឲ្យសោះអត់តែជាតិហើយបណ្ដាំចុងក្រោយទៅឲ្យយ៉ាងម៉េចដែរបណ្ដាំចុងក្រោយខ្ញុំសូមឲ្យខ្ញុំដែលនៅស្រីជាពិសេសអស់យុវជនយុវតីដែលគ្នាខំប្រឹងក្រោកឡើងមកឲ្យតស៊ូឡើងជាលោកចុងក្រោយស្រុកយើងទាំងអស់ក្នុងដីឲ្យបើសិនជាបងប្អូនមិនក្រោកឡើងដល់ពេលកូនចៅរបស់បងប្អូនចំណងក្រោយតែគ្នាបានអីពេលដល់ព្រះអង្គបានធ្វើការទេចាំខ្ញុំដឹងថាពួកយើងនៅក្នុងក្រៅប្រទេសនេះចង់ជួយមិនព្រមតែមានសន្តានចិត្តនឹងជួយតែប៉ុណ្ណោះអញមិនថាបើឲ្យទៅឈរទៅជួយទៅស្រីនៅស្រុកខ្មែរនោះក៏ចង់ដែរក៏ប៉ុន្តែវាឆ្ងាយពេកហើយបានហើយចូលចំហប្រជាជនខ្មែរពិភពលោកនឹងយល់ថាយើងជួយស្រុកខ្មែរនេះដល់វិធីណាដែរយើងអាចជួយអ្វីខ្លះដែលប្រជាជនខ្មែរនៅជារដ្ឋខ្មែរនៅពិភពលោកហ្នឹងតើបំណងជួយអ្នកស្រុកខ្មែរហ្នឹងជួយដោយមជ្ឈបាយណាមួយដែរជួយមជ្ឈបាយដូចជារៃអង្គាសនីជាលោកបានថាការបន្តរបស់ដើម្បីទៅដល់ហើយបងប្អូនដែលខំប្រឹងតស៊ូធ្វើបាតកម្មអហិង្សាបាតកម្មដែលចង់ឲ្យបដូររំត្រីចាស់ចេញដើម្បីដាក់រំត្រីថ្មីបន្តសូមឲ្យ1975 ដល់បាទអរគុណច្រើនបាទអរគុណបាទ